សូមជម្រាបសួរដល់ពួកបងប្អូនទាំងអស់ដោយថាបរិសុទ្ធដែរខ្ញុំឈ្មោះពូជពេជ្រហៅប៊ីជាគ្រីស្ទានម្នាក់ជាប្តីរបស់បេសកជនជាប្តីរបស់គ្រូគង្វាលហើយក៏ជាប្តីរបស់អ្នកដឹកនាំនៅក្នុងជំនឿនៃលើអង្គព្រះយេស៊ូវគ្រីស្ទថ្ងៃនេះខ្ញុំអរគុណដល់ព្រះដែលខ្ញុំបានមានពេលវេលាសម្រាប់ការធ្វើវីដេអូមួយនេះឡើងដើម្បីជាការឆ្លើយតបទៅនឹងព្រះគុណនៃព្រះសម្រាប់ពេលវេលាពេញមួយឆ្នាំហើយក៏នៅសល់តែ2ខែទៀតដែលនឹងត្រូវដាច់ឆ្នាំ2025នេះហើយខ្ញុំជឿជាក់ថាបើសិនជារយៈពេល2ខែចុងក្រោយចុងឆ្នាំនេះបានប្រើប្រាស់បានល្អចំគោលដៅមានប្រសិទ្ធភាពនោះនឹងទទួលបាននៅការសពតិការរីកផលនិងផលផ្លែជាច្រើនជាទីអំណរសម្រាប់ព្រះនៅក្នុងជំនឿនៃអង្គព្រះយេស៊ូវគ្រីស្ទអ្វីដែលខ្ញុំចង់និយាយនោះគឺខ្ញុំមានបំណងចិត្តសម្រាប់ការបង្កើតក្លឹបបុរសនៃព្រះហើយក្នុងក្លឹបបុរសនៃព្រះនោះគឺចង់ឲ្យបុរសក្លាយជាមនុស្សខាងវិញ្ញាណហើយជាអ្នកចម្បាំងអ្នកសង្គ្រាមខាងវិញ្ញាណដែលតាមរយៈជំនឿលើអង្គព្រះយេស៊ូវគ្រីស្ទដែលមាននៅព្រះបន្ទូលដែលមាននៅការអធិដ្ឋានដែលមាននៅពួកជំនុំដែលមាននៅភាពជាគ្រីស្ទានគឺជាអ្វីមួយនៅខាងវិញ្ញាណហើយខាងសុខភាពរាងកាយគឺខ្ញុំមានបំណងចិត្តសម្រាប់ការធ្វើការលំហាត់ប្រាណសម្រាប់ការសម្រកខ្លាញ់ក្បាលពោះហើយបងប្អូនប្រុសៗដែលមានបញ្ហាក្បាលពោះធំពិបាកសម្រកឬក៏រៀបស្មាហើយប៉ុន្តែចង់បានសុខភាពបន្ថែមទៀតដើម្បីឲ្យបាន six pack ឬក៏សាច់ដុំកង់កង់ខ្ញុំអាចនឹងជួយបានសម្រាប់ការបង្ហាត់សម្រាប់ការផ្ដល់តិចនិចបច្ចេកទេសឬការជួយជំរុញនៅក្នុងការបង្ហាត់ហើយជាពិសេសគឺតកតទៅនឹងរបបអាហារទាំងពេលព្រឹកថ្ងៃត្រង់ឬក៏ពេលល្ងាចដើម្បីធ្វើឲ្យស្រកខ្លាញ់ក្បាលពោះហើយមានសុខភាពល្អឡើងវិញហើយមួយវិញទៀតក៏មានផ្នែកមួយទៀតដែលសំខាន់ដែរគឺជាការបង្ហាត់សម្រាប់កុមារឬក៏ជំទង់ឬក៏អ្នកដែលមានបំណងចិត្តសម្រាប់ការដែល